KAP ជាក្រុមហ៊ុនធំជាងគេលំដាប់ទី1ផលិតចែកចាយបំពង់ទីបជោនិងសម្ភារៈបណ្ដាញទឹកនៅកម្ពុជាបញ្ហាដីធ្លីបាទគឺជាដីរបស់រដ្ឋនៅខេត្តប្រសិនណូវិញយើងឃើញថាសកម្មភាពចាក់ដីបាទលុបព្រៃលិចទឹកនៅក្នុងខេត្តប្រសិននោះគឺនៅតែបន្តធ្វើបាទទោះបីជាមានការបញ្ជាឲ្យបញ្ឈប់ពីសំណាក់អភិបាលខេត្តយ៉ាងណាក៏ដោយក្រោយពីមានបញ្ហាសំទោសក្រោយពីមានការបញ្ជាការពីពេលថ្មីថ្មីនេះរបស់អភិបាលខេត្តប្រសិននោះដែលឲ្យក្រុមអ្នកពាក់ព័ន្ធចាក់ដីលុបព្រៃលិចទឹកដែលស្ថិតនៅក្នុងតំបន់ស្ពានឆេះកាយដីចេញនឹងតម្រូវឲ្យដាំដើមកោងកាងឡើងវិញនោះរហូតមកដល់ពេលនេះរយៈពេលជិត1ខែមកហើយបញ្ជានេះហាក់ដូចជាគ្មានប្រសិទ្ធភាពទាល់តែសោះតែផ្ទុយទៅវិញបែរជាឃើញប្រៃលិចទឹកដែលនៅសេសសល់ត្រូវបានគេខុបខិតគ្នាចាក់លុបអស់គ្មានសល់សូម្បីតែអូធម្មជាតិដែលមានទំហំទទឹងប្រវែងប្រមាណ40ម៉ែត្រនោះក៏ត្រូវបានគេចាក់លុបវាទីយកអស់រកអូលែងឃើញផងដែរហើយប្រព័ន្ធទៅនឹងបញ្ហានេះលោកណេនចម្រើនដែលជាប្រធានរដ្ឋបាលជលផលខេត្តព្រះសីហនុបានបញ្ជាក់ថាបច្ចុប្បន្នមន្ត្រីជំនាញស្រយោដីកំពុងតែចោះធ្វើការវវែងដើម្បីកំណត់ឲ្យបានច្បាស់លាស់នៅព្រំដីអូនិងដីចំណីអូរួមនឹងដីប្រៃលិចទឹកដើម្បីអនុវត្តតាមផ្លូវច្បាប់ហើយកិច្ចការនេះទោះបីជាស្ថិតនៅក្នុងកលៈទេសៈណាក៏ដោយលោកនៅតែបន្តធ្វើការអនុវត្តតាមច្បាប់ដើម្បីការពារប្រៃលិចទឹកតំបន់ខាងលើមិនមានការកែប្រែនោះទេហើយលោកនឹងឲ្យជន់ដែលពាក់ព័ន្ធទៅនឹងការចាក់ដីលុបប្រៃលិចទឹកទាំងអស់ឲ្យធ្វើការកាយដីចេញវិញហើយដាំដើមកោងកាំងឡើងវិញតាមអ្វីដែលបានធ្វើកិច្ចសន្យានៅពេលកន្លងមកក៏ប៉ុន្តែប្រសិនបើជាមិនអនុវត្តតាមនោះទេលោកនឹងបន្តនីតិវិធីតាមផ្លូវច្បាប់ដោយប្តឹងទៅសាលាដំបងខេត្តព្រះសីហនុមិនអោយរួចខ្លួននោះទេបើយោងតាមប្រភពមួយបានបង្ហើបថាដីព្រៃលិចទឹកដែលស្ថិតនៅក្នុងតំបន់ស្ពីនឆេះនៃខេត្តព្រះសីហនុដែលមានទំហំប្រមាណជាង10ហិកតានោះត្រូវបានគេខុបខិតគ្នាចេញប្លង់កម្មសិទ្ធិជាលក្ខណៈប្រព័ន្ធអស់ហើយដោយគេមិនដឹងថាការអនុវត្តចេញប្លង់នោះគេធ្វើឡើងតាមវិធីបែបណានោះទេហើយបើយោងតាមច្បាប់ភូមិបាលរបស់ប្រទេសកម្ពុជាបានបញ្ជាក់យ៉ាងច្បាស់ថាដីបឹងដីអូដីប្រៃលិចទឹកដីភ្នំឡាក់គឺជាសម្បត្តិធនធានធម្មជាតិរបស់រដ្ឋដោយមិនមានបុគ្គលណាម្នាក់មានសិទ្ធិយកធ្វើជាកម្មសិទ្ធិបាននោះទេ